សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាខណៈពេលនេះនឹងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនមានចំណងជើងថាគួរឲ្យគោរពណាស់តារាចម្រៀងពេជ្រសុភាបានយកល្ខោនខោលខ្មែរទៅសម្ដែងលើឆាកតន្ត្រីដើម្បីបង្ហាញប្រាប់ពិភពលោកថាល្ខោនខោលជារបស់ដូនតាខ្មែរចាមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃមានការផ្ញើផ្អើលមួយនៅលើបណ្ដាញសង្គមដោយសារតែការពីយប់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019កម្ពុជាតារាចម្រៀងស្រីក្នុងផលិតកម្មរស្មីហងមាសគឺអ្នកនាងពេជ្រសុភាបានបង្ហោះសាររៀបរាប់ពីអារម្មណ៍ឈឺចាប់និងសោកស្ដាយចំនួនប្រជាជនខ្មែរនៅលើបណ្ដាញសង្គមថាស្រុកខ្ញុំគេអត់រវល់នឹងរឿងនេះទេមានអារម្មណ៍ថាឈឺទៅនៅជាមួយគេចោះចាស់គេមិនស្រឡាញ់អ្នកទេសូមទោសដែលខ្ញុំនិយាយពាក្យនេះគួរបញ្ជាក់ផងដែរថាទោះបីជាមានការបង្ហោះយ៉ាងណាក៏ដោយមើលទៅកូនខ្មែរមិនសូវមានអ្នកចាប់អារម្មណ៍ទេមិនត្រឹមតែចាមិនត្រឹមតែបង្ហោះសារបង្ហាញពីអារម្មណ៍ឈឺចាប់និងដាស់តឿនដល់កូនខ្មែរទេអ្នកនាងពេជ្រសុភាក៏បាននាំយកល្ខោនខោលទៅសម្ដែងនៅលើឆាកតន្ត្រីមួយចាស់លើឆាកប្រគំតន្ត្រីធំមួយដើម្បីផ្សព្វផ្សាយនិងរំលឹកដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ថាល្ខោនខោលនេះជារបស់ខ្មែរគ្មានអ្នកណាឲ្យតម្លៃទេហើយវាចិត្តបាត់បង់ហើយសូមកូនខ្មែរទាំងអស់ជួយថែរក្សាវាផងកុំឲ្យបាត់បង់ទៅស្ដាយក្រោយព្រោះវាជារបស់ខ្មែរតាំងពីយូរលង់ណាស់មកហើយដែលដូចចាស់ដែលដូនតាបានបន្សល់ទុកឲ្យកូនចៅចំនួនក្រោយគូបញ្ជាក់ផងដែរថាមួយរយៈថ្មីៗនេះប្រទេសថៃបានកំពុងតែធ្វើសកម្មភាពសាងសង់រូបសំណាក់ល្ខោនខុនថៃដ៏ធំមួយរបស់ខ្លួននឹងថែមទាំងបានបង្កើតព្រឹត្តិការណ៍វប្បធម៌ដ៏ធំមួយទៀតដោយចង់បង្ហាញពីអរិយធម៌វប្បធម៌របស់ខ្លួនទៅកាន់ឆាកអន្តរជាតិនិងដើម្បីចងក្រងឲ្យខ្លួនក្លាយទៅជាម្ចាស់អរិយធម៌វប្បធម៌នៅអាស៊ីអាគ្នេយ៍ក្នុងពេលឆាប់ៗខាងមុខនេះចាសហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចាសសូមអរគុណសូមគោរពលា